បាទសួស្តីថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបនៃការដំឡើងឧបករណ៍មួយដែលមានឈ្មោះថា DRC-012G ដែលត្រូវបំពាក់ជាមួយកុងទ័រម៉ាក EDMI ដូច្នេះខ្ញុំសូមធ្វើការបង្ហាញដូចតទៅបាទដូចនេះការបំពាក់ DRC-012G ទៅលើកុងទ័រម៉ាក EDMI ត្រូវបានដំឡើងរួចរាល់បាទសូមអរគុណ